បាទសួស្តីនេះគឺជាលទ្ធផលក្រោយពេលយើងប្រើប្រាស់បាទខ្នាយតាន40សេសេលាយជាមួយទឹក25លីត្របាទយើងបាញ់ទៅលើចន្ទីដែលមានស្រឹងមូសតែបាទហើយក្រោយពេលយើងបាញ់បានរយៈពេល10នាទីបាទម៉ោង11 20 11 15នាទីរហូតដល់ម៉ោង11បាទមក25នាទីយើងឃើញថាស្រឹងមូតែនេះបាទវាចាប់ផ្ដើមងាប់បាទងាប់ហើយបាទនៅខាងភូមិឆាំឆាឃុំតអងស្រុកឆ្កាលើខេត្តកំពង់ចាមបាទពូអ្នកបាញ់ហ្នឹងហើយខាងឆ្កាចាប់ឆ្កាពុហេនេះយើងសាកមើលតន្តិចទេបាទតែឆ្កាក៏អត់ទាន់មានស្រឹងមូតែទេដោយសារវាអត់ទាន់ចេញត្រួយតែជាការជាប់កត់មានយើងសាកមើលថាចង់ដឹងថាវាងាប់ឬក៏អត់អញ្ចឹងណាបាទតែឥឡូវឃើញជោគជ័យហើយបាទយើងរើសវាវារស់មកដីយើងរើសវាយកមកបាទហើយនេះគឺជាត្រួយដែលបំផ្លាញដោយស្រឹងតែបាទវាស្វិតខ្លោចងាប់ដូច្នេះបាទឡើងស្វិតឡើងខ្លោចត្រួយបាទបាទថ្ងៃនេះដែរគឺថ្ងៃទី19ខែតុលាឆ្នាំ2019បាទស្រឹងមូសតែបំផ្លាញត្រួយចន្ទីបាទសូមអរគុណ។